इदं खोपन भिक्खवे दुःखं मरिय सच्चम्। ខ្ញុំបកណ្ណាសូមសួរសំណួរដល់ព្រះគ្រូថាមនុស្សដែលធ្វើអាក្រក់ហើយធ្វើឲ្យគេខ្លាចគេមិនចូលចិត្តគេមិនចង់នៅជាមួយហើយបើសិនជាមនុស្សនោះចង់កែប្រែខ្លួនដោយប្រើពេលវេលាយូរតើអាចឲ្យគេគ្រប់វិញបានអត់អឺសំណួរសិតតែសំណួរចេះគិតមានន័យថាអ្នកសួរនឹងក៏ចេះគិតដែរណាអឺធ្វើអំពើអាក្រក់ហើយគេខ្លាចគ្រប់គ្នាក្រោយមកកែប្រែធ្វើល្អវិញអាចធ្វើឲ្យគេស្រឡាញ់វិញអត់រឿងគេនោះវាមិនប្រកបទេណាបងអូនប៉ុន្តែសំខាន់នឹងយើងបានល្អណាពីព្រោះការធ្វើល្អកែប្រែធ្វើល្អសំខាន់មិនមែនដើម្បីឲ្យគេស្រឡាញ់ទេសំខាន់ដើម្បីឲ្យខ្លួនល្អនឹងតែមងរឿងដែលគេស្រឡាញ់ឬមិនស្រឡាញ់វាស្រេចលើគេទៀតពីព្រោះការស្រឡាញ់រាប់អានអំពីអ្នកដតីនឹងមិនប្រកាសថាទាល់តែយើងធ្វើត្រូវទេជួនកាលធ្វើខុសក៏គេអាចស្រឡាញ់ដែរមើលអ្នកខ្លះខូចមកសន្ធឹកបើមានគេស្រឡាញ់អ្នកខ្លះធ្វើល្អមកសន្ធឹកគេអត់ស្រឡាញ់វាជាធម្មតាអញ្ចឹងអាត្មាឧទាហរណ៍មួយយើងដើរមកជន់លាមកអញ្ចឹងប្រឡាក់ជើងណាជន់លាមកប្រឡាក់ជើងទេជន់លាមកប្រឡាក់ជើងទេដល់អញ្ចឹងស្អុយទាំងខ្លួនឯងអ្នកដទៃក៏ស្អុយគេថាបើមិនចង់ស្អុយទៀតត្រូវធ្វើម៉េចលៀងប៉ុន្តែលៀងហើយគេនៅតែស្អប់បើលៀងហើយគេនៅតែស្អប់លៀងអត់ឬក៏ទុកឲ្យស្អុយរហូតទៅហ៎ឥឡូវស្ដាប់ឧទាហរណ៍ម្ដងទៀតថាយើងដើរមកជន់លាមកវាប្រឡាក់ជើងដល់តែគេដល់យើងប្រឡាក់ជើងស្អុយទាំងខ្លួនឯងអ្នកដទៃក៏គេខ្ទប់ច្រមុះដែរហើយបើយើងភ្ងាខ្លួនថាអូបានជាគេខ្ទប់ច្រមុះហ្នឹងគេមិនចង់ដើរចិត្តហ្នឹងមកពីជើងយើងប្រឡាក់ល្មក់ដឹងដូចអ្នកអាក្រក់មិញហ្នឹងដឹងថាអូធ្វើអាក្រក់ទៅគេខ្លាចគេស្អប់អញ្ចឹងក៏កែល្អវិញដើម្បីកុំឲ្យវាស្អុយតទៅទៀតយើងក៏លាងជើងចេញប៉ុន្តែលាងហើយគេនៅតែអត់ស្រឡាញ់ដល់លាងហើយអត់ស្រឡាញ់អញ្ចឹងទៅជន់អាចនឹងវិញហីមិនកាលណាយើងដឹងថាវាអាក្រក់ទោះបីគេស្រឡាញ់មិនស្រឡាញ់យើងត្រូវតែលះបងអំពើហ្នឹងណាអំពើអាក្រក់ហ្នឹងកាលណាយើងដឹងខ្លួនថាវាអាក្រក់ហើយយើងលះបងវាធ្វើល្អវិញស្រឡាញ់ឬមិនស្រឡាញ់វាជារឿងអ្នកដោះតែប៉ុន្តែយើងដឹងថាយើងឈប់អាក្រក់មែនទេហ្នឹងដូចលាមកហ្នឹងអញ្ចឹងការទៅលាងលាមកចេញនេះមិនមែនដើម្បីឲ្យគេស្រឡាញ់ទេគឺដើម្បីឲ្យឈប់ស្អុយពីព្រោះលមកនេះវាមិនមែនស្អុយសម្រាប់តែអ្នកដតីណាខ្លួនយើងក៏វាស្អុយដែរដល់ទៅពេលវាអស់ស្អុយទៅខ្លួនយើងក៏ឈប់ស្អុយដែរអំពើអាក្រក់ហ្នឹងដូចគ្នាអញ្ចឹងដល់ពេលដែលដឹងថាវាអាក្រក់យើងលះបង់ទៅចិត្តយើងក៏វាស្រឡះវាស្អាតវាឈប់ក្តៅក្រហាយនឹងអញ្ចឹងប៉ុណ្្នឹងឯងហើយអងប្រស្រីទាំងឡាយអើដើម្បី